ឥឡូវនេះសូមបន្តភាពរីករាយជាមួយបេក្ខជនមួយរូបមកពីខេត្តតាកែវគាត់គឺជាកំឡោះសង្ហាម្នាក់មើលទៅគាត់សមសួនខ្ញុំហ៊ាននិយាយថាបើគាត់ច្រៀងពីរោះគាត់ពិតជាខ្លាចជាតារាចម្រៀងដ៏ល្បីទៅថ្ងៃខាងមុខយ៉ាងពិតប្រាកដសុខភាពគឺជារឿងចាំបាច់នៅពេលណាដែលយើងមានសុខភាពល្អនោះយើងនឹងមានឱកាសជាច្រើនក្នុងការឆ្ពោះទៅរកក្តីសុខរបស់យើងដូច្នេះហើយទៅខ្ញុំបាទតែងតែចំណាយពេលវេលាដើម្បីពង្រឹងសុខភាពរបស់ខ្លួនឯងឲ្យបានរឹងមាំសម្រាប់អាជីពជាគ្រូពេទ្យគឺជាក្តីស្រឡាញ់របស់ខ្ញុំព្រោះខ្ញុំមានឱកាសដើម្បីជួយមនុស្សជាច្រើននាក់ហើយទន្ទឹមនឹងអាជីពជាគ្រូពេទ្យខ្ញុំបាទក៏មានក្តីសុខមួយផ្សេងទៀតគឺខ្ញុំបាទតែតែចិញ្ចឹមចិត្តចង់ខ្លាយទៅជាតារាចម្រៀងអាជីពមួយរូបដ៏ល្បីឈ្មោះហើយខ្ញុំបាទក៏ធ្លាប់ព្យាយាមបង្ហាញនូវសមត្ថភាពក៏ដូចជាចូលរួមប្រកួតប្រជែងនៅក្នុងការប្រកួតផ្សេងផ្សេងក៏ធ្លាប់បានទទួលឱកាសដើម្បីចូលរួមប្រឡងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមួយឥឡូវនេះខ្ញុំបាទបានទទួលឱកាសថ្មីជាមួយនឹងកម្មវិធីលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4ខ្ញុំបាទនឹងប្រើប្រាស់ឱកាសថ្មីនេះឲ្យបានល្អហើយបងប្អូនទាំងអស់គ្នាទទួលស្គាល់រូបខ្ញុំបាទនោះក្តីសម័យរបស់ខ្ញុំមកខ្លាយវិជ្ជាការពិតបាទសុខជម្រាបសួរអូនស្ដាយរៀបចំខ្លួនសង្ហាអរគុណចាអូនមានឈ្មោះអីដែរបាទខ្ញុំបាទសឹមច័ន្ទពន្លឺពន្លឺអាយុប៉ុន្មានអាយុ29ឆ្នាំ29ឆ្នាំបាទហើយរាល់ថ្ងៃខ្ញុំបានបម្រើការងារជាគ្រូពេទ្យនៅគ្លីនិកឯកជនមួយអូគ្រូពេទ្យបាទជាគ្រូពេទ្យហើយហេតុអីបានចង់ខ្លាយទៅជាអ្នកចម្រៀងក៏ប៉ុន្តែគឺអារម្មណ៍ស្រឡាញ់ហ្មងស្រឡាញ់តាំងពីតូចមកចាប៉ុន្តែរហូតមកដល់ពេលដែលចូលសាកលវិទ្យាល័យហើយបានយើងដឹងថាអារម្មណ៍ដែលយើងស្រឡាញ់សិល្បៈនឹងចង់នៅជាមួយសិល្បៈវាយ៉ាងម៉េចអូខេបាទហើយធ្លាប់មានបទពិសោធន៍ជាមួយការប្រឡងប្រជែងអត់ខ្ញុំធ្លាប់បានពេលដែលខ្ញុំចេញទៅរៀននៅក្រៅប្រទេសខ្ញុំបានចូលរួមការប្រឡងកម្មវិធីប្រឡងជំនាញមួយអញ្ចឹងប្រទេសណាដែរវៀតណាមហ្មងវៀតណាមអូចាអរគុណហើយការរលឹកយកបទចម្រៀងទៅប្រឡងហ្នឹងកាលហ្នឹងប្រឡងបទអីដែរកាលហ្នឹងប្រឡងបទភាសាវៀតណាមអូចាចាំបងអាចនិយាយភាសាវៀតណាមបានដែរអាចនិយាយបានចាចាគាត់ពេទ្យគាត់ទៅរៀនពេទ្យនៅវៀតណាមទៅហើយហើយរៀនពេទ្យអូដល់ឃើញលោកគ្រូពេទ្យចឹងខ្ញុំទៅចង់ឈឺមកចឹងភ្លាមមកឈឺកន្លែងណាបងឈឺកន្លែងណាឈឺកន្លែងណាចាំអូនឈឺចាស់បាត់ដងបាច់ទេបាច់គ្រូពេទ្យទេឈឺល្មមល្មមបងរៀតហើយណាបងរិតជួយបាទទេបាច់ទេបងរៀតយកពាត់ផ្ដៅមើលអត់ទេបាទចង់មកគ្រូប៉ែតចាក់ថ្នាំមិនមែនចង់ចាំលោកគ្រូប៉ែតប៉ុននេះបានទេឥឡូវឃើញចេះខ្ញុំចង់សួរបងលៀនថាចង់បានមជ្ឈលប៉ុនណាយកអាធំជាងគេអូនមជ្ឈលចាក់គូបងលៀនចូលចិត្តមកសួរណោះបងលៀនបងលៀនចូលចិត្តមជ្ឈលប៉ុនណាបងឯងនៅគ្លីនិកខ្ញុំមានមជ្ឈលច្រើនប្រភេទហ៎បងចាត្រូវឲ្យអូនទៅអាយុប៉ុនខ្ញុំហើយរូបរាងប៉ុនខ្ញុំក៏ចាក់មជ្ឈលប៉ុនណាចាក់អាធំជាងគេហើយនិយាយទៅប៉ុនណាក៏ចាក់បានដែរបងអត់តែបងចង់ចាក់ប៉ុន្តែបងសុំសំណុំពរឲ្យចាក់ហើយទុកមុខមជ្ឈលក្នុងដឹងដកតាសារាងចេញបានហើយគាត់ធ្វើបាបគេលៀនចូលចិត្តទៅក្នុងកម្មឈឺអត់ទេបើគ្រូពេទ្យកម្មគ្រូពេទ្យសង្ហាអញ្ចឹងអាសាធ្វើឈឺបន្តិចអរគុណច្រើនកូនអ្នកជំងឺប្រពន្ធនេះអាចមើលថែបានទេបានបងព្រោះអ្នកជំងឺនេះអត់នេះនៅដើរព្រិលធម្មតាគាត់ឲ្យឃើញគ្រូពេទ្យមានឈឺភ្លាមមកអត់ឃើញគ្រូពេទ្យបានឈឺអត់ទេអ្នកជំងឺនេះធ្វើទុកតែពាក់កណ្ដាលយប់ទេអាការៈមិនខ្លះមើលទៅយប់សម្រាប់សរសៃពេលយប់សម្រាប់សរសៃធ្វើទុកពេលភ្លឺអើពេលទៀបភ្លឺអញ្ចឹងហ៎ដូចបង្រិតដែរអូបង្រិតនឹកឃើញធ្វើទុករត់បុកអញ្ចឹងមិនក៏សារមិនបុកអញ្ចឹងមិនទៅបុកអញ្ចឹងរៀបអញ្ចឹងអត់អត់ទេខ្ញុំមិនដែរទៅជាទូទៅទូទៅអ្នកខ្លះគេច្រើនមានគ្រូពេទ្យប្រចាំគ្រួសារប្រចាំខ្លួនណាអើយទុកអនាគតឲ្យលោកគ្រូពេទ្យផងអូខេនិយាយលេងទេដល់ថាតែឃើញលពិតមែនទេបងពួកបងចែកនិយាយលេងដល់ថាគណៈកម្មការបង single ច្រើនបាទអញ្ចឹងចេះតែចែកម្លែកបទពិសោធន៍អីខ្លះខ្លះហើយណែនាំលោកគ្រូពេទ្យក៏លោកមានចំណាប់អារម្មណ៍អញ្ចឹងណាបាទខ្ញុំក៏អត់ទាន់មានដូចគ្នាបង single ដូចគ្នាទេអញ្ចឹងមិនបានអត់មានចុះយើងទៅមកបងអត់មកទៅលោកគ្រូពេទ្យឯកូនកាប់ចឹងឲ្យរំលងមួយតើលោកគ្រូពេទ្យគាត់ប្រាប់ថាគាត់ទៅមកដល់ដែរអញ្ចឹងណាហ្នឹងហើយឥឡូវរំលងគាត់ទៅដើម្បីឲ្យគាត់បានស្វែងរកអនាគតលោកគ្រូពេទ្យបាទ
លើកក្រោយថត MV មកញោមមកបត់ឬនៅសួរចិត្តគេផងនោះឥឡូវពងសួរឥឡូវចេះទៅបងអាណិតគ្នាអូនអាណិតលីអត់ទេបត់អាលីនចេញទៅអីនេះអ្នកម្ដាយកំសត់ចឹងញុំទួឲ្យបងញុំទួឲ្យទួកូនទួកូនណាមកជីចាំអូអូធ្វើបាបអាលីនអូយហើយឡាគ្នាស្យងអារម្មណ៍ឲ្យវាមានគេហៅថារំញោចអារម្មណ៍តិចមិនបានអូញោចទៀតណាអត់ទេចោចោបអូនពញ្ញុលពាកញូចម៉ែនេះដល់សាតែញូចឯនឹងពើតខុសគ្នាអត់ទេដល់សាតែគាត់មកគាត់រៀងសង្ហានិយាយទៅខ្ញុំរៀងអៀនគាត់មែននិយាយទៅរៀងអៀនមែនអរគុណហើយសម្រួលអារម្មណ៍សំខាន់បេក្ខជនបាយទៅអារម្មណ៍ឯងសំខាន់គណៈកម្មការរបស់យើងនេះសម្រួលអារម្មណ៍គណៈកម្មការគាត់សម្រួលអារម្មណ៍បន្តិចមែនអូនណាបាទបាទមរិតមួយថ្ងៃស្ទាបខ្ញុំមិនក្តៅខ្លួនមែនក្តៅមែនតើណាចំហាយក្តៅចេញពីក្នុងខ្លួនបើអត់ដឹងថាមូលហេតុអីមកគាត់ឡើងកំហងហើយហ្នឹងហើយមែនតើអូនអូខេហើយចាំតាប្រិយអើយបងអូនយើងអត់មិនទេអត់មិនទេមិនទេអត់ទេអូនឃើញអត់ពេលណាយើងគេហៅថា single you ពេកទៅពិបាកអញ្ចឹងណាអីបងអត់ទេបងផ្ដាំគូពេតតើបងមិននិយាយអូនណាបងផ្ដាំថាលោកគូពេតឆាប់ហោបាទអរគុណអរគុណអូយភ្លេចវិញពណ៌ហ្នឹងខ្ញុំចូលចាំជ្រៀងបើលឺគេហ្នឹងបោះស្រីបាត់ឲ្យគេដែរថ្ងៃនេះខ្ញុំលើកបត Hello by Beyonce អូយអូ Hello វៀតណាមហើយចេះជ្រៀងភាសាអង់គ្លេសចេះជ្រៀងបត់ខ្មែរអត់ខ្មែរចេះបងសំលាក់តិចសិនអូគេមានអីពិសេសអញ្ចឹងចាំមើលតើការបញ្ចេញសមត្ថភាពបានកម្រិតណាណោះចាតាអើលីនអាចទៅត្រង់យកខ្ចប់ចាប់ដើមFalling down, and didn't even put up a fight. They didn't even make the sound. I found a way to let you in, but I never really had a doubt. Standing in the light of your halo, and got my angel now. It's like I've been awakened. Every rule I have, you break it.And the risk that I'm taking, I ain't never gonna start you up. And everyone I'm looking at, I'm surrounded by your embrace. And baby, I can see your halo. You know you're my saving grace. And everything I need and more is written all over your face. Cause baby, I can seeHalo, I pray it won't fade away. Halo, I can see your halo. I can see your halo. I can see your halo. Halo, your halo. Your halo. I can see your halo.I'm surrounded by your embrace. And baby, I can see your halo. You know you're my saving grace. And everything I need and more is written all over your face. Baby, I can see your halo. I pray it won't fade away. I pray it won't fade away.I pray it won't fade away. I pray it won't fade away. Halo.
ាលីនអើយអាលីនអូអាលីនទៅណាទៅណៃលីនមកបាល់ឥឡូវហ្នឹងអារម្មណ៍របស់អាលីនហ្នឹងកំពុងតែបាត់អីគេបាត់អាវមកលៀបពីកាឡាលៀបអីចេញខ្លាំងហើយបាទដល់ពេលចឹងពិបាកលោកលោកលោកស្នេហ៍បងបាត់ហ្នឹងដាក់បាត់ហ្នឹងគេ I found a man yeah stronger than me.And the one I knew. Yeah. Cause we were just kids when we fell in love, not knowing what it was. I will not give you up this time. Darling, just kiss me slow. Your heart is all I own.I'm in your eyes, you're in mine, baby. អបអរសាទរបងអបអរសាទរបងណាអបអរសាទរបងទាំងពីរជូនពរជូនពរក្នុងពិធីមង្គលដល់អញអញអេខ្វាន់ចឹងសោះអូយោសោះទេអូយOh, calm down, calm down, nè. Come norm, you're flirt, flirt. Yeah, my. Flirt, flirt, flirt. Oh, I mean norm, I flirt, flirt, so I flirt, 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 flirt. Oh, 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 flirt,ប៉ុន្តែប្រយ័ត្នប្រយ័ត្នមួយបងប្រយ័ត្នក្រៀមក្រៀមចឹងអាចទៅជាជ្រួញទៀតអត់ទេអាលីនជីអាលីនជីវិតអមតៈក្រៀមហើយត្រាំទឹកវិញរីងទៀតតែឥឡូវនេះចង់និយាយថាបងប្រុសមួយដែលមកមើលលីនមកចាយចាបងប្រុសមួយដែលមកមើលលីនណោះអូបាទណាគេអត់មានទឹកមកម្នាក់ឯងតែខ្ញុំទៅដល់ផ្ទះដែរបងអាយ៉ាអត់អីដឹងដល់ផ្ទះហើយមិនគាត់មិនចេញពីនឹងរួចអត់ទេអាយ៉ាចង់និយាយថាចេះអត់មានអីជីទៅផ្ទះវិញបងសុំយ៉ាប្អូនទៅមួយផងអត់មានអីទីទៅឯងបងខ្ញុំជី pass up មកហ្នឹងស្មាតចិត្តជី pass up ទៅផ្ទះមួយខ្ញុំវិញបានអត់អីទេបើសិនមិនណាបងជួយជូនទៅផ្ទះបងកាមេរ៉ាចឹងទៀតលោកអើយលោកតែតាមដឹងឮសូថាគេបើកឡានយកទៅមុននេះគេឲ្យរត់តាមឡានណាគេបើកទៅវាទៅតាមជាមួយប្អូនទៀតអូខេអូយវិញវត្តឲ្យខ្ញុំមកហកហ្នឹងអូខេលេងប្រមូលមកវិញប្រមូលមកវិញឥឡូវបងប្អូននិយាយមុនសិនណាខ្ញុំចង់ទៅប្រមូលតិចបងអូខេអឺជារឿងដែលពួកបងទាំងអស់គ្នាមានការភ្ញាក់ផ្អើលដោយសារទីអួយភ្ញាក់ផ្អើលថងថាអូនទៅរៀននៅឯប្រទេសវៀតណាមហើយបានប្រឡងចម្រៀងនៅទីនោះទៀតហើយក៏បានមកបង្ហាញសមត្ថភាពនៅការប្រឡងចម្រៀង Cambodian Idol រដូវកាលទី4របស់យើងហើយជាពិសេសគឺបានបញ្ចេញសមត្ថភាពបានយ៉ាងគួរឲ្យសរសើរសឹងថារកចំណុចចាប់ពីចំណុចខ្វះខាតនឹងអត់បានជាពិសេសបានកែច្នៃនៅបទចម្រៀងមួយបទនេះជា version មួយសម្រាប់ខ្លួនឯងហើយក៏សាងនៅរូបភាពដែលធ្វើឲ្យគេចងចាំយើងបាននៅក្នុងរដូវកាលទី4នៃ Cambodian Idol ហើយចង់អរគុណមួយទៀតគឺធ្វើឲ្យប្អូនស្រីរបស់បងគឺមានស្នាមញញឹមរីករីកដោយក្របជីភាសាទៀតមែនតាតែឃើញមកអូនឃើញគាត់សុខចិត្តបងសុខចិត្តទៅនោះដឹងយ៉ាងម៉េចចាអរគុណណាស់ថ្ងៃនេះបងសុខចិត្តហើយរីករាយនៅដែលបានឃើញវត្តមានអូនចាមកជាកញ្ចប់ក្នុងការបញ្ចេញសមត្ថភាពបើសិនជាយើងមកតែត្រឹមភាពស្អាតមួយមុខណាចាតែបញ្ចេញសមត្ថភាពទៅបងខកចិត្តនឹងក៏ពិបាកចាបងក៏មិនចង់តែទៅឥឡូវហ្នឹងគឺឃើញប្អូនមកទាំងរូបរាងទាំងសមត្ថភាពច្រៀងគឺនិយាយពីថាច្រៀងបងដូចរហមមិនដឹងថាខមមិនថាយ៉ាងម៉េចមិនមែនណាបងនិយាយតាមត្រង់ពេលខ្លះព្រោះឲ្យបងក៏ធ្លាប់ច្រៀងចម្រៀងមួយបាត់ហ្នឹងគឺវាមានចំណុចដែលយើងត្រូវពិបាករត់ទៅដល់កន្លែងដែលនិយាយទៅកន្លែងដែលពិបាកគឺពិបាកធ្វើពិតមែនប៉ុន្តែសម្រាប់ប្អូនគឺរលូនមែនតើដូចជាវិញដូចបងនិយាយថាដូចក្មេងបរទេសច្រៀងមូលហេតុអីដែលសារកំពង់កពេលខ្លះទៅកំពង់កតារាចម្រៀងខ្មែរជាទូទៅយើងអាចបានវឹកហាត់
វាមានកម្រិតណាមួយដែលយើងបញ្ចេញឈៀងជាពិសេសគឺឈៀងនៅតុងបត់ចម្រៀងបែបបរទេសហើយធ្វើបែបដូចអូនកំពុងតែឈៀងបត់មិញហ្នឹងគឺមិនងាយទេធ្វើអត់ងាយបានទេហើយដល់ពេលអឿនកលុកកលាក់របស់បងអូនគេហៅ vibrate នឹងចុះឡើងរបស់បងអូនហ្នឹងគឺខ្លាំងដល់ដូចមនុស្សដែលបានសិក្សាច្បាស់លាស់អំពីសមត្ថភាពក្នុងការច្រៀងនឹងតែម្ដងអរគុណបងអូនបងតែយើងទៅស្គាល់លេនេះហ្នឹងហើយអរគុណបលឺស្វាគមន៍មកកាន់ Cambodian Idol រដូវកាលទី4ហ្នឹងហើយបលឺថាទៅតែមកពីប្រទេសវៀតណាមដែលសាស្ត្រយឺទៅហ៊ាន8នៅទីនោះហើយធ្លាប់ចូលរួមប្រកួតប្រជែងនៅប្រទេសវៀតណាមក្នុងកម្មវិធីគេដែរនៅប្រទេសវៀតណាមក៏ប៉ុន្តែនៅទីនោះខ្ញុំបានចូលរួមកម្មវិធី The Voice កាលពី2018 The Voice បាទបាទឥឡូវហើយក៏ប៉ុន្តែឥឡូវក៏សប្បាយចិត្តដែរហើយក៏ប៉ុន្តែចង់ចូលរួមនៅស្រុកខ្មែរយើងយូរណាស់មកហើយបងប៉ុន្តែយើងនៅខាងនោះយើងអាចមកបានចូលសាសនាចូលសាសនាបងចង់សួរបលឺវិញបើសិនជាប្រៀបធៀបពីកម្មវិធីប្រឡងជំនាញនៅក្រៅប្រទេសវៀតណាមហើយនិងកម្មវិធី Cambodian Idol នៅក្នុងប្រទេសខ្មែរតើភាពខុសប្លែកគ្នារបៀបមិនដែរហើយសម្រាប់បលឺពេញចិត្តអត់ចំពោះការរៀបចំមួយនេះក៏ប៉ុន្តែការរៀបចំមួយនេះខ្ញុំទន្ទឹងរង់ចាំយូរមកហើយបងខ្ញុំទន្ទឹងរង់ចាំតាំងពីខ្ញុំមកដល់ស្រុកខ្មែរលើកដំបូងប៉ុន្តែអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំសប្បាយចិត្តពេលដែលបានប្រើភាសាកំណើតខ្លួនឯងលើប្រទេសខ្លួនឯងដើម្បីតំណាងមួយពួកបងទាំងអស់គ្នាចា៎បាទពួកឯងនៅនោះខ្ញុំប្រើភាសាវៀតណាមទាំងអស់ចា៎បាទចុះការរៀបចំកម្មវិធីរបស់គេនៅស្រុកគេនៅស្រុកខ្មែរយ៉ាងម៉េចដែរភាពខុសគ្នាមិនយ៉ាងម៉េចដែរចេះពីការរៀបចំទាំងមូលហ្មងណានិយាយទៅគឺការរៀបចំទាំងមូលគឺមួយឆ្នាំវិវត្តទៅមួយឆ្នាំអញ្ចឹងខ្ញុំអត់អាចប្រៀបធៀបបាននៅខាងនេះល្អជាងទេអូខេអូខេអូនអូខេអរគុណច្រើនពលឺអរគុណអរគុណមែនតើហើយមួយទៀតជាគ្រូគ្រូពេទ្យម្នាក់ហ្នឹងឯងទៅហ៊ានពេទ្យតែយើងធ្វើតាមបេះដូងរបស់យើងដោយសារតែយើងស្រឡាញ់វិថីសិល្បៈមួយនេះហើយពលឺធ្វើបានល្អសម្រាប់ថ្ងៃនេះផ្ទាល់សូមទៅសើចង់ឲ្យចង់ឲ្យថាអ្នកជំនាញម្នាក់ដែលមានមកជាកញ្ចប់ដូចជាពលឺទាំងរូបសម្បត្តិក៏ដូចជាសម្លេងល្អទៀតហើយ credit របស់យើងគឺជាដុកទ័រទៀតអញ្ចឹងពេលខ្លះជាអ្នកជំនាញមកគឺអ្នកសិល្បៈយើងសម្រាប់បងផ្ទាល់គឺមានមោទនភាពប្រតិសម្បត្តិចិត្តមានមោទនភាពណាស់ដែលមានសមត្ថភាពមាន talent មួយនេះហើយគឺអត់កប់ទុកដែលយើងជាគ្រូពេទ្យម្នាក់ហើយយើងស្រឡាញ់ហើយយើងធ្វើតាមបេះដូងរបស់យើងមកដល់ស្រុកខ្មែរភ្លាមយើងបញ្ចេញសមត្ថភាពរបស់យើងអ្វីដែលយើងមានយើងប្រើឲ្យអស់ហ្នឹងហើយសមត្ថភាពជ្រៀងប្រប៉ុនឲ្យមកទៀតមានអនាគតល្អជាមួយនឹងសិល្បៈមួយនេះហើយបងពេញចិត្តជាមួយនឹងពលឺអរគុណអូខេយំចង់និយាយតែទលេងប៉ុណ្ណឹងហើយខ្ញុំយយអីសូតមែនឯងអត់ទេខ្ញុំអត់មានអីខមមិនច្រើនទេគ្រាន់តែថារំភើបទីមួយឃើញសមត្ថភាពរបស់គាត់មកជាកញ្ចប់តែម្ដងទាំងរូបរាងសង្ហាទាំងការបញ្ចេញសមត្ថភាពទាំងសម្លេងទាំងភាពក្លាហានទាំងស្នាមញញឹមនិយាយទៅគឺសម្រាប់ខ្ញុំគឺហើយយងពេញចិត្តហ៎ពេញចិត្តពេញចិត្តពេញបេះដូងបងទាំង3ធ្វើម៉េចថ្ងៃនេះខ្ញុំទៅដល់ផ្ទះផងណាបងបាទអូនបងមិនដឹងទេអូនណាខ្ញុំខ្លាចខ្លាចបងពៀតទុកឲ្យខ្លាក់ហ្នឹងអត់ទេតាមពិតមែនណាត្រូវខ្លាចមែនពេលខ្លះព្រោះយើងមកអញ្ចឹងរួចបើគណៈកម្មការឡើងអញ្ចឹងយើងពិបាកដែរណាពេលខ្លះខ្លាចគាត់ទប់អារម្មណ៍គាត់បានតាមអីឯងបងជឿលើប្អូនបងដែរចាគាត់រៀងពុះកជ្រោលអញ្ចឹងតែទៅដល់នោះគាត់ទៅយកកសែងខំកសែងឯងតិចទៀតរៀងមានឆ្នាំបច្ចុប្បន្នកដៅអត់មានអត់ទេកដៅមែនពងឆ្នាំកដៅខ្លាំងតោះឥឡូវយ៉ាងម៉េចដែរមើលបងឥឡូវសំខាន់ឲ្យអ្នកណាខកចិត្តឲ្យពិតប្រកបឯងបើឲ្យគាត់ជាប់ខាងនេះខកចិត្តអញ្ចឹងហ៎តែបើឲ្យខាងនេះអត់អូបើឲ្យខាងនេះធ្លាក់ខាងនេះខកចិត្តតែបើឲ្យខាងនេះជាប់ខាងនេះសบายចិត្តបើឲ្យខាងនេះយើងអត់មានពាក់ព័ន្ធទេ3នាក់យើងដែរយើងពេញការបំរងអូនស្រីយើងទៅបានហើយអត់អីទេបងមិនបាច់បំពេញបើសិនជាតាមចិត្តបងហើយបើសមត្ថភាពគាត់ចាំបាច់អន់ចង់បាច់ថាចង់ល្អកកអន់ចិត្តជំនួសបេក្ខជនទៀតនេះទឹកមុខអត់ទេចង់និយាយថាបងកុំដោយសារប្អូនគេលោថាដោយសារប្អូនទៅមិនហ៊ានប្រាប់ចម្លើយពិតបើសមត្ថភាពគាត់ចាញ់បែបណាបងអាចបានគាត់ថាខ្ញុំនឹងយកហើយអរគុណពលឺបាទអរគុណឥឡូវនេះដល់ពេលប្រកាសលទ្ធផលសម្រាប់ខ្ញុំផ្ទាល់ Yes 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 សូមអរគុណដល់គុណបងអរគុណ Yes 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 អត់ទេហាលីនខ្ញុំរំភើបពេករំភើបពេកអូអូអូយ៉ាអូយ៉ាអូខ្ញុំអាចបញ្ជាក់អារម្មណ៍ថាសប្បាយរីករាយមែនទែនពេលដែលបានទទួលសម្បត្តិមាសពីគណៈកម្មការហើយក៏មិនដែលបាននឹកស្មានឬក៏មិនដែលបានសម័យថាខ្ញុំនឹងបានសម្បត្តិមាសនេះដែរ
បាទនៅវគ្គក្រោយខ្ញុំបាទនឹងបន្តខិតខំប្រឹងប្រែងឲ្យបានខ្លាំងជាងនេះបន្តទៀតអរគុណ